ីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនាព្រឹកថ្ងៃទី27ខែមីនាឆ្នាំ2021ថាអ្នកជំងឺ COVID-19 ម្នាក់ទៀតហើយបានស្លាប់នៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុអ្នកស្លាប់ដោយសារជំងឺ COVID-19 ជាស្ត្រីជនជាតិខ្មែរឈ្មោះប៉ែនស៊ីនុនអាយុ43ឆ្នាំរស់នៅខេត្តព្រះសីហនុបានទៅព្យាបាលជំងឺនៅមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុគ្រូពេទ្យបានយកសំណាក់ពីអ្នកជំងឺនៅយប់ថ្ងៃទី26ខែមីនាឆ្នាំ2021លទ្ធផលគឺវិជ្ជមានលោកស្រីយុសម្បត្តិបានបញ្ជាក់ថាអ្នកជំងឺដែលឈានរហូតដល់ស្លាប់នេះដោយសារមានជំងឺឈាមក្នុងក្រពះធ្ងន់ធ្ងរនិងធ្លាក់ឈាមច្រើនបូកជាមួយជំងឺ COVID-19 ផងធ្វើឲ្យស្ថានភាពអ្នកជំងឺស្ថិតក្នុងភាពធ្ងន់ធ្ងរខ្លាំងក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះបានក្រសួងសុខាភិបាលនឹងចេញសេចក្តីប្រកាសព័ត៌មាននេះនៅពេលបន្ទាប់